សម្រាប់ថ្នាំកូនខ្ចីអញ្ចឹងបងប្អូននារីនារីណាដែលគាត់បញ្ហាកូនខ្ចីទាស់កូនខ្ចីទាស់សរសៃក្តាំងបាយសបកខ្ទុំត្បែងឆ្កែស្រែងក្រវាញ់ប្រឡាយអំពេដោះគុណនិងវល់ចោតត្រៀលស្វាគោមួយដូច្នេះប្រហែលមុខដល់ខ្ញុំនិយាយបាញ់មិញនេះគាត់អាចយកមកគុំសម្រាប់បញ្ហាទាស់សរសៃខ្ចី